បាទ ឥឡូវរងចាំបន្តិច មិញហ្នឹងគឺខ្សែទឹកខាងក្នុងឈ្នះណា បាទ បទុមមនីវ័នដែលជួធិបតីឆក់វ័យចេស្តា។ ឥឡូវយើងទស្សនានេះ កងតំណឹងជាមួយនឹងសម្រោងមក ចា នេះគឺគូពិតផងគេ អមអ្នកខន្តីអភ័យទូផង មិញគណៈកម្មការប្រាប់អញ្ចឹង ខ្ញុំក៏បាយតាមហ្នឹង តាមហ្នឹងបងប្អូន ទូច្រើនមើលអត់ស្គាល់ មើលអត់ទេ បាទ ទីមួយអត់កតុយទូ ចា អត់កតុយទូ អធិរាជកងពេជ្រកងតំណឹង នេះបានត្រូវនេះ បាទ គុណម្ចាស់ត្រូវណា គុណម្ចាស់។ ឥឡូវទស្សនារបស់គ្នា អន្តរាយកងពេជ្រកងតំណឹងសែនជើង ខ្សែទឹកខាងក្នុងកំពុងតែចាញ់បងសម្រងជ័យមហាសបតីសែនជ័យ បាទ យ៉ាងម៉េចហើយ បាទ តូចពេញពេក បាទ តែទឹកខាងនេះកំពុងតែដេញមក ប្រហែលណា មកដល់កន្លែងនេះ ឧបសគ្គសម្រាប់ទូនេះ សម្រាប់ជើង អូតមិនតតមិនត